Ai nâng lớp bị cáp cột cúng, bị sai sắp từ 20% rồi, trong chân năm bị bọn xàm sập. Đối chân hai công văn tức mình trời chăn tốt chế bà nhà hà tạm bị sai nổi tế, bọn tay chế bà nhà hà chăm bố sẽ được cách đáng mùl. Sắp tháng ngày ní, ấn đía đài miên bà chế chân tràn bằng phốt nâng lớp bị phục lốt, nâng khai tờ chế bà tê rong cổ khăn lăng bằng phốt, bị công văn khát tức. Thời nay kia bị phục lốt bàn bà miên thá, tốt bây chế át ra chăm nôn bà chế chân ấn đía, miên đập bà bày phía rồi nay chăm nôn bà chế chân bị phục lốt, xa rốt cỏ đáy, bọn tay thân thiên tật. អាចផ្គត់ផ្គង់ប្រជាជនរបស់ខ្លួនត្រឹមតែ4%ប៉ុណ្ណោះដែលធ្វើឲ្យប្រទេសនេះក្លាយទៅជាប្រទេសដែលមានសម្ពាធពីបញ្ហាទឹកធំជាងគេនៅលើពិភពលោកស្របពេលជាមួយគ្នានេះដែរទឹកក្រោមដីរបស់ប្រទេសចិនប្រហែលជា80%មិនមានសវត្ថិភាពសម្រាប់ការប្រើប្រាស់នោះទេខណៈដែលអាងទឹកសឹងតែពាក់កណ្ដាលមានការបំពុលខ្លាំងពេកសម្រាប់ប្រើប្រាស់នៅក្នុងឧស្សាហកម្មនិងកសិកម្មលើពីនេះទឹកទន្លេជាង 50%មិនមានសវត្ថិភាពសម្រាប់ការផឹកនោះទេហើយពាក់កណ្ដាលទៀតក៏មិនមានសវត្ថិភាពសម្រាប់កសិកម្មផងដែរមន្ត្រីតែប៉ុណ្ណោះក៏តៃវ៉ាន់ដែលជាកន្លែងសម្រាប់ឧស្សាហកម្មគ្រឿងអេឡិចត្រូនិកដ៏ធំបំផុតរបស់អាស៊ីបានប្រឈមមុខទៅនឹងបញ្ហាដោយសារកង្វះខាតទឹកតិចជាង2ឆ្នាំបន្ទាប់ពីបានប្រយុទ្ធនឹងគ្រោះរាំងស្ងួតដ៏អាក្រក់បំផុតនៅក្នុងរយៈពេល1សតវត្សរ៍ដូច្នេះហើយតម្រូវការបរិមាណទឹកច្រើនគឺត្រូវ
ដោយសារការកើនឡើងកម្រិតនៃទឹកសមុទ្រ មួយយ៉ាងវិញទៀតបណ្ដាប្រទេសនៅលោកខាងលិចទំនងជានឹងមិននៅស្ងៀមចំពោះហានិភ័យដែលតាក់ទងទៅនឹងវិបត្តិទឹកនេះនោះទេប៉ុន្តែបញ្ហាទឹកនៅអឺរ៉ុបនឹងកាន់តែអាក្រក់ទៅដោយសារតែបម្រែបម្រួលអាកាសធាតុកាន់តែធ្ងន់ធ្ងរ